នេះសិតជ្រូករុកសួមសួរប៉ះជ្រូកបងស៊ីទៅពាំងនេះយើងកាត់យកតាខ្ចីខ្ចីណាវាសាច់វាច្រើនសាច់វាណែនទៀតយើងចង់យកទៅបុកល្ហុងយកទៅត្រាំយកទៅជ្រក់យកទៅឆាទៅមកអែមហ្មង យកទៅខ ហ្នឹងខអីសឡទៅពាំងសឡអីដឹងតែផ្អែមបន្លែនេះ ហូបទៅអត់មានខូចសុខភាព នេះនេះមួយដែរនេះកាច់នេះអត់មានខូចសុខភាពមានធ្វើទុកអីទេអានេះហ៎មិនដូចពាំងអាស័យធំទេមិនដូចពាំងព្រៃទេនេះហ៎ហូបទៅធម្មតាធម្មតាណាហើយជំនួយទេអានេះជំនួយជង្គង់ជំនួយអីទៀត ប្រឡាក់អី ប្រឡាក់ វាជំនួយឆ្អឹង ជំនួយឆ្អឹងនោះធំ វាជំនួយឆ្អឹង ជំនួយឆ្អឹងជំនួយអីហ្នឹងយកឆាសាច់ជ្រូកឆាអីអូអែមណាឆ្ងាញ់ណាស់ណា បើទៅសៃមិនដឹងទេតែវាជំនួយឆ្អឹងនឹងប្រឡាក់ កាច់លើអាហ្នឹងកាច់លើអឺជំនួយឆ្អឹងជំនួយប្រឡាក់ព្រៃនេះសិតជ្រូករុកសួមសួរប៉ះជ្រូកបងស៊ីទៅពាំងនេះពីម្សិលខ្ញុំលុកទៅលេងប៉ះជ្រូកជ្រូកបងកាច់ទៅពាំងកាច់ទៅពាំងព្រិចណោះបានហើយទុកអាហ្នឹងទុកថ្ងៃក្រោយទៀតសិតតែព្រៃជ្រូក ពាំងយើងមិនខ្ចីខ្ចីល្អ។